ក្រោយរកឃើញករណីឆ្លងថ្មីនាំចូលពីអឺរ៉ុបចំនួនអ្នកឆ្លងកូវីដ19បានកើនដល់35អ្នកហើយនៅប្រទេសវៀតណាមក្រោយរកឃើញករណីឆ្លងថ្មីនាំចូលពីអឺរ៉ុបចំនួនអ្នកឆ្លងកូវីដ19បានកើនដល់35អ្នកហើយនៅប្រទេសវៀតណាមក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃពុធនេះបានប្រកាសថាចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសបានកើនដល់35អ្នកហើយករណីឆ្លងថ្មីភាគច្រើនត្រូវបានរកឃើញនៅលើអ្នកដំណើរជិះលើជើងហោះហើរមកកាន់ពីចក្រភពអង់គ្លេសនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី11ខែមីនាឆ្នាំ2020បើតាមក្រសួងសុខាភិបាលវៀតណាមអ្នកដំណើរ13នាក់ដែលជិះនៅលើជើងហោះហើរនៃក្រុមហ៊ុនអាកាសចរវៀតណាមអេឡាញពីទីក្រុងឡុងមកកាន់ទីក្រុងហាណូយកាលពីថ្ងៃទី2ខែមីនាកន្លងទៅត្រូវបានធ្វើតេស្តរកឃើញផ្ទុកកូវីដ19ហើយភាគច្រើននៃអ្នកទាំងនោះគឺជាពលរដ្ឋអង់គ្លេសនិងពលរដ្ឋវៀតណាមដែលធ្លាប់ធ្វើដំណើរទៅកាន់តំបន់ខ្លះនៅអឺរ៉ុបក្នុងនោះរួមមានទាំងអ៊ីតាលីផងដែរបច្ចុប្បន្នវៀតណាមមិនទាន់មានសេចក្តីរាយការណ៍ពីអ្នកស្លាប់ដោយសារកូវីដ19នោះទេម្យ៉ាងវិញទៀតជាវិធានការទប់ស្កាត់ពីទីក្រុងហាណូយបានសម្រេចចិត្តផ្អាកការផ្តល់ទិដ្ឋាការមិនគិតថ្លៃដល់ពលរដ្ឋមកពីប្រទេសអឺរ៉ុបចំនួន8ក្នុងនោះរួមមានដាណឺម៉ាកហ្វាំងឡង់ណ័រវេសចក្រភពអង់គ្លេសស៊ុយអែតអាល្លឺម៉ង់អេស្ប៉ាញនិងបារាំងខ្ញុំបានសំណាងពីទូរទស្សន៍អនឡាញ TNM តារីគួរគឺជាមសៅលាបខ្លួនទីរក់និងកូម៉ា